គូមិត្តភាពអន្តរជាតិកម្ពុជាឡាវទឹកទី1រ៉ាន1បាទទឹកទី1គូមិត្តភាពអន្តរជាតិចុងក្រោយឌូដេវីតបកគោក្រហមភេទធូវ៉ានមកពីប្រទេសឡាវទឹក1បាទចលោជើងសិនបាទពីទុយទ្វីតទឹកឆ្វេងរបស់ធូវ៉ានបាទសងឆ្វេងវិញខាងក្រោមបាទភេទធូវ៉ានតែឲ្យទាត់ខិតលឿនតិចបាទដាល់ឆ្វេងតម្រង់ពោះទឹកពីទុយដេវីតទាត់ឆ្វេងថែមមួយទៀតចលោឆ្វេងដាល់ឆ្វេងថែមស្ដាំពីទុយដេវីតបាទដេវីតតែដៃទៅគឺញាប់ហើយបាទទាត់ឆ្វេងទាត់ស្ដាំសងក្រុមជើងដើរចូលតិចៗពីទូចដេវីតចលោឆ្វេងខាងក្រោមដាល់ឆ្វេងពួរទឹកទាត់ឆ្វេងងាកផុតបន្តិចចលោស្ដាំទាត់ស្ដាំខាងលើឥឡូវចលោក្រោមទាត់លើតែបាក់អីសេដាច់ឈៀនអត់តែអត់ដល់ទេអាញាក់ឆ្វេងពីដៃទាត់ឆ្វេងសងចូលបាំងទាត់ឆ្វេងសងឲ្យវិញពីទូចដេវីតអាចលោឆ្វេងពោះទឹកថយផុតបន្តិចពីភេទភូផានញាក់ឆ្វេងខាងលើញាក់ឆ្វេងពោះទឹកដល់ស្ដាំដល់ឆ្វេងពីទុយដេវីតវិញពោះទឹកខាងក្រោមថយដល់ស្ដាំពីទុយដេវីតចលោឆ្វេងចលោឆ្វេងទាត់ឆ្វេងរបស់ភេទភូផានទាត់ឆ្វេងសោពីទុយដេវីតវិញថែមស្ដាំឆ្វេងស្ដាំពោះទឹកខាងក្រោមចលោឆ្វេងដល់ស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំញាក់មែនតើដល់ស្ដាំទាត់ស្ដាំដល់ឆ្វេងថែមស្ដាំបកសរ1 ដូលដហើយ2 3 3 4 4 5 5 6 7 8 រាប់ដល់8ភេទភូផានអាចបន្តការប្រកួតបានទូចដេវីតអាចផ្ដាច់ទឹកមួយបានអត់ឆ្វេងពុះទឹកខាងក្រោមពីពីដៃស្គុនគុនចលោឆ្វេងថែមស្ដាំទឹកឆ្វេងអត់តាមសងដល់ស្ដាំពីទូចដេវីតទាត់ឆ្វេងឆ្វេងពោះទឹកខាងក្រោមដៃញាប់មែនតើងារបន្តិចចូលគៀបន្តិចពីទូចដេវីតឆ្វេងដល់ស្ដាំឆ្វេងពោះទឹកខាងក្រោមញាក់ឆ្វេងទាត់ឆ្វេងសងដល់ឆ្វេងពោះទឹកពីទូចដេវីតញាក់ឆ្វេងខាងក្រោមទៀតអាចឆ្លងផុតទឹកទី1ឬយ៉ាងណាជាង10វិនាទីដល់ឆ្វេងពោះទឹកតាមពីទូចដេវីតមកកន្លែងដដែលឆ្វេងស្ដាំពោះទឹកឆ្វេងឆ្វេងហាក់ស្ដាំថែមមួយទៀតហេតភូប៉ានរកកន្លែងដកដង្ហើមសិនគាត់ស្ដាំដល់ឆ្វេងថែមស្ដាំខាងលើឆ្វេងស្ដាំពោះទឹកស្ដាំខាងលើទឹកទី2 round 2បាទទឹកទី2ទូចដេវីតបង្គុលក្រហមហេតភូប៉ានបង្គុលខៀវចូលចលោឆ្វេងពោះទឹកខាងក្រោមទឹកឆ្វេងទាត់ឆ្វេងថែមមួយទៀតពីទូចដេវីតចលោឆ្វេងទាត់ស្ដាំបបច្រាស់គ្នាមួយដាក់មួយជើងចលោឆ្វេងញាក់ឆ្វេងសងទាត់ឆ្វេងចូលកលាក់ខាងក្រោមធាក់ឆ្វេងទប់មួយទៀតពីទូចដេវីតធាក់សងពីភេទភូផានអាចចូលទាត់ស្ដាំចាប់ជើងបានបន្លែងទៅវិញរង្វង់ប្រច័នដល់ស្ដាំថែមឆ្វេងខពីកលាក់ខឡោចូលបាត់កៃស្ដាំពីទូចដេវីតចលោឆ្វេងថែមមួយទៀតទាត់ឆ្វេងទាត់ស្ដាំបាទពីទូចដេវីត
ចលោឆ្វេងទាត់ស្ដាំចាប់ជើងបានដល់ឆ្វេងដល់ស្ដាំពីទូដេវីត1 duel ជាច្បាច់ម្ដងទៀតនៅក្នុងទឹកទី2 4 5 6 7 8 9 10បាទលើកនេះបាទមិនអាចតស៊ូបានទេបាទភេទភូផានលោកអញ្ញាក្តាររាប់ដល់10បាទជាយាមក្រោកដែរប៉ុន្តែក្រោកមិនរួចទីបំផុតបាទទូចដេវីតអាចផ្ដាច់បានសម្រេចបាទកំដាប់ដៃមិនធម្មតាមែនបាទទស្សនាម្ដងទៀតបាទរូបភាពបាទក្នុងការផ្ដួលបាញ់មិញបាទចាប់ជើងបានបាទប្រឡែងតែជើងមកបាទគឺដៃទៅទាំងព្រមតែម្ដងបាទឆ្វេងក៏ទៅស្ដាំក៏ទៅកិលាក៏បង្គោះក្រហមទូជីវិតគ្រប់